ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមាននៅផ្លែត្របែកបងប្អូនញ៉ាំត្របែកស្រស់ស្រស់របស់យើងជាមួយអំបិលម្ទេសយើងដាក់ស្រោចពីលើតាកុំខាត់ពេលយូរបងប្អូនយើងបងប្អូនញ៉ាំញ៉ាំI don't know.
bạn bè tất cả các bạn, cảm ơn các bạn đã theo dõi video của mình. Hẹn gặp lại các bạn trong những video tiếp theo. Bye bye.